កាសែតនេះដែរចំពោះខ្ញុំបច្ចុប្បន្ននេះបើយើងធ្វើតែព័ត៌មានលែងគ្រប់ហើយអ្នកកាសែតទៅផ្សាយព័ត៌មានលើវាកើតហើយអ្វីដែលអ្នកកាសែតត្រូវធ្វើគឺយើងធ្វើការវិភាគលម្អិតហើយកាសែតទូលធ្វើការជាអ្នកអង្កេតជាអ្នកវិភាគស៊ីជម្រៅអាហ្នឹងខ្ញុំគិតថាអាហ្នឹងយើងអាចរក្សាទូលនទីហ្នឹងប៉ុន្តែតើរដ្ឋយើងលើកទឹកចិត្តអង្គភាពម្ចាស់នឹងមានលទ្ធភាពតស៊ូបានប៉ុណ្ណាអត់ហើយបើយើងយូរយូរទៅកសែតនឹងคลายពីធំកាន់តទូទូទូថាបាត់សមត្ថកិច្ចអានឹងវាទៅអ្នកនរគ្នាវាទៅអ្នកនរគ្នាអានឹងខ្ញុំមិនដឹងថាណែទូកមួយឧទាហរណ៍ថាយើងជាផ្នែកនៃសេវាអំទូកហ្នឹងបាត់ទៅវាលបឿននឹងវាទៅហើយអានឹងទាំងអស់គ្នាហ្មងគឺធៀបទាទាំងអស់ទាំងស្ថាប័នកសែតទាំងក្រសួងស្ថាប័នអ្នកធ្វើកិច្ចការពាក់ព័ន្ធហ្នឹងហើយពិតហើយគឺ MMO ហ្នឹងធ្វើឲ្យប៉ះពាល់សមត្ថកិច្ចទូនាទីភាពចាំបាច់របស់កសែតយើងទូស្គាល់ចឹងហ្មងប៉ុន្តែយើងស្ដារបានត្រង់ថាកសែតត្រូវប្រឹងខ្លួនឯងយើងអត់មានណាថាការចាប់ដើមណាដែលវាឆ្ងាយពីខ្លួនយើងប៉ុន្តែខ្ញុំគាត់ដឹងថាយើងតស៊ូបានប៉ុណ្ណាយើងជាខំទៅហើយចំពោះករណី MMO ដូចខ្ញុំលើកឡើងវិញអញ្ចឹងគឺក្រសួងស្ថាប័នដែលធ្វើកិច្ចការផ្នែកហ្នឹងបើចង់ឲ្យបញ្ញាយើងប្រកបដោយធម៌យើងត្រូវតែលុបបំបាត់ពួកបិសាចខ្លះអាហ្នឹងអញ្ចឹងក្នុងសង្គមវាសង្គមនៃមនុស្សលោកហ្នឹងមានពោលពីររហូតហ្នឹងរវាងព្រះនិងបិសាចវារស់នៅជាមួយគ្នាក្នុងខ្លួនយើងក៏អញ្ចឹងដែរក្នុងខ្លួនយើងនេះគឺថាភាពស្លូតបូតនិងកាយសាហាវវាមានក្នុងខ្លួនយើងគ្រប់ពេលបើមិនជឿចាក់ចំចំណុចណាមកបំស្លូតឯងចាក់ចំចំណុចណាមកបំវាកាចឯងទាំងយើងត្រូវមានអតុល្យភាពហ្នឹងហើយយើងគ្រប់គ្រងដោយបញ្ញារឿងមួយឯងប៉ុន្តែវាត្រូវមានវិន័យដែររឿងខ្លះខ្លួនឯងហ្នឹងក៏ត្រូវមានវិន័យដែរបាទបើមិនចឹងឯងវាឲ្យ MMO ក៏ចឹងដែរជួនកាលយើងត្រូវយល់ដែរថាដំបូងវាជាបាតុភូតថ្មីខ្ញុំទូស្គាល់ដល់3 4ឆ្នាំនេះជាបាតុភូតថ្មីជាការរៀនសូត្រចុះហើយខ្ញុំលើកទឹកចិត្តថាយើងត្រូវប្រយ័ត្នដែរ